កាត់នៅក្នុងជុំរកទ្របប្រពន្ធកែវវិស្នាឲ្យកដោកូនប្រុសស្រីសុទ្ធតែផ្ទះវិឡានិងឡានទំនើបនៅមុននេះបន្តិចភរិយាតារាចម្រៀងកែវវិស្នាបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលនិងលួចកោតសរសើរពីសំណាងកូនប្រុសស្រីរបស់ពួកគេតាំងពីអ្នកជាពុនពេកដោយពួកគេនៅតូចតូចមិនទាន់ធំនឹងក្តីផងក៏ស្រាប់តែមានឪពុកម្តាយផ្ដល់កដោផ្ទះវិឡានិងរថយន្តទំនើបផ្ទាល់ខ្លួនបាត់ទៅហើយ តាមការបង្ហោះរបស់អ្នកនាងលឹមសុគន្ធារីភរិយាសមត្ថចិត្តរបស់តារាចម្រៀងកែវវាសនាបានបង្ហាញសាធារណជនតាមរយៈសារមួយថាអ្នកនាងបានទិញផ្ទះវិឡាសម្រាប់ជាកាដូឲ្យកូនស្រីពៅដែលវិឡានោះបានទិញរួចរាល់ហើយចំណែកឯកូនប្រុសច្បងវិញឈ្មោះឈីហ្វូគឺអ្នកនាងបានទិញឡានទំនើបមួយគ្រឿងជូនរូបគេ ដើម្បីពញ្ញារំអបអរថ្ងៃខួបកំណើតរបស់រូបគេនៅថ្ងៃទី 25 ខែវិច្ឆិកាឆ្នាំ 2020 នេះភរិយាតារាចម្រៀងកែវវាសនាបានរៀបរាប់ថាខែនេះមានកាដូសម្រាប់កូនស្រីពៅគឺផ្ទះទិញហើយនិងកាដូសម្រាប់កូនប្រុសច្បងដឹកមក surprise ឈីហ្វូថ្ងៃហ្នឹងគឺឡាន ខ្ញុំបានបំពេញហើយហើយ Happy Birthday កូនហ្វូថ្ងៃទី 25 ខែ11ឆ្នាំ 2020 ម៉ាមីជូនពរកូនទាំងពីរឲ្យមានសុខភាពល្អឆ្លាតចេះស្ដាប់បង្គាប់ប៉ាប៉ានិងម៉ាមីម៉ាមីស្រឡាញ់កូនទាំងពីរលើសពីជីវិតចានេះគឺជាសារដែលភរិយារបស់លោកកែវវាសនាបានសរសេររៀបរាប់ជូនពរកូនប្រុសច្បងរបស់អ្នកនាងនៅក្នុងថ្ងៃខួបកំណើតរបស់គេ ដោយនៅក្នុងនោះមិនត្រឹមតែមានពាក្យជូនពរតែប៉ុណ្ណឹងទេចាប់វត្តុបីជាកូនប្រុសរបស់នាងនៅតូចក៏ពិតមែនក៏ប៉ុន្តែអ្នកនាងលឹមសុគន្ធារីគឺបានទិញឡានសប្រៃកូនប្រុសនាងចាំមិនត្រឹមតែប៉ុណ្ណោះក៏បានទិញផ្ទះវិឡាមួយទៀតសម្រាប់កូនស្រីពៅរបស់នាងផងដែរចាហើយសម្រាប់ព័ត៌មាននេះគឺបានឈានដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសំដាប់ក៏ដូចជាទេសនាព័ត៌មានទ
បន្តទៀតចាសម្រាប់ព័ត៌មានទី2នេះដែរគឺតកតងទៅនឹងកញ្ញានីឡាសង្ឃឹមមិនខកចិត្តស្លៀកឈុតកូនក្រមុំដូចលើកទី1ស្រីស្រានីឡាតារាកំប្លែងរបស់ស្ថានីយ៍ទូរទស្សន៍ CTN ចង់រៀបការនៅដើមឆ្នាំ2021ខាងមុខនេះបន្ទាប់ពីបានលើកពេលធ្វើកូនក្រមុំម្ដងរួចទៅហើយកាលពីខែឧសភាដោយសារតែជំងឺ COVID-19 យ៉ាងណាពេលនេះរដ្ឋាភិបាលបានបើកឲ្យមានកម្មវិធីមង្គលការដំណើរការឡើងវិញហើយដែលធ្វើឲ្យតារាដែលមានគម្រោងរៀបការដូចជាលោកអានគុនកូឡាម៉ានីកាជាដើមដែលចង់រៀបការឆាប់ៗនោះគឺបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការធ្វើកូនកំឡោះកូនក្រមុំជាពិសេសគឺអ្នកកំ plaign រូបស្អាតកញ្ញានីឡាតែម្ដងដែលអាចក្រងឈុតកូនក្រមុំមែនតែនបានដោយលែងខកចិត្តជាថ្មីម្ដងទៀតហើយកញ្ញានីឡាបានភ្ជាប់ស្នេហ៍ជាមួយលោកសុទ្ធសការៈដែលជាកូនប្រុសរបស់អ្នកស្រីសមនីរស្មីភរិយាថ្មីរបស់លោកព្រីងសំរួចហៅព្រីងច័ន្ទបុតឬនាយចេកតើធ្វើឲ្យនីឡាត្រូវហៅនីចេកថាប៉ាក្មេកប៉ាក្មេកកូនក្រមុំរបស់លោកសវណ្ណធីហៅលោកតាវីកទ័រដែលជាអ្នកដឹកនាំក្រុមកំ plaign CBS រូបនេះបានជាប់ពាក្យជាមួយលោកផនសៃដែលជាថកែវងល្ខោនមសៈភីសគុនធីក៏ប៉ុន្តែបានប្រេះឆាកណ្ដាលផ្លូវហើយលោករងសៃក៏បានទៅរៀបការប្រពន្ធថ្មីនៅខេត្តតកែវតាំងពីឆ្នាំមុនដែលលោកនីឡាក្រោយរកបានម្ចាស់ចិត្តថ្មីនាងបានសរសើរលោកសការៈថាជាបុរសល្អម្នាក់ដែលចេះយល់ចិត្តនាងច្បាស់ពីអាជីពសិល្បៈដោយលោកមិនដែលប្រចាំនាងនៅក្នុងការលេងសិល្បៈឡើយបើទោះបីជាមានឈុតអោបថើបនៅលើឆាកក៏អនាគតស្វាមីរបស់នាងមិនប្រកាន់ដែរក៏ព្រោះតែលោកគិតថានោះគ្រាន់តែជាការសម្ដែងប៉ុណ្ណោះកញ្ញានីឡាថាពេលនេះការរៀបមង្គលការគឺនៅលើខាងក្រុមគ្រួសារនាងទេជាអ្នកកំណត់ខណៈដែលខាងសាច់ញាតិអនាគតស្វាមីរបស់នាងគឺចាំតែធ្វើតាមខាងស្រីប៉ុណ្ណោះក្រៅពីត្រៀមក្រងឈុតកូនក្រមុំនោះកញ្ញានីឡាថានាងនៅតែទទួលថតសម្ដែងភាពយន្តដូចមុនឲ្យតែមានគេហៅឬក៏ត្រូវថ្លៃគ្នាក៏ប៉ុន្តែនាងថាជាពិធីការនីនិងចម្រៀងគឺនាងបានឈប់ទៅហើយដោយផ្ដោតតែទៅលើអាជីពកំ plaign នៅ CTN គឺគ្មានគម្រោងវិលទៅធ្វើពិធីការនីនិងច្រៀងវិញឡើយ
ចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងតារាកំប្លែងស្រីវ័យក្មេងដ៏មានប្រជាប្រិយភាពគឺកញ្ញានីឡានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសំដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹង នៅនាងបិសុភាពីឆ្នាំទៀតបំពេញបំណងសង្សារបានឬអត់អ្នកមេម៉ាយបិសុភាកំពុងតែស្ទាក់ស្ទើរក្នុងអោរាក៏ព្រោះតែប្រុសក្មេងលោកឆឹមសក្តាដែលជាសង្សារបណ្ឌលចិត្តរបស់នាងបានរំអុកសុំដឹកដៃនាងក្រាបផ្ទឹមនៅឆ្នាំ2022ខាងមុខនេះបន្ទាប់ពីពួកគេបានស្វែងយល់ចិត្តគ្នា4ឆ្នាំមកការដែលសោភារៀបរៀងចិត្តនៅក្នុងការធ្វើភរិយាស្របច្បាប់របស់លោកសក្តានោះដោយសារតែនាងចង់មើលចិត្តមើលថ្លើមប្រុសក្មេងរូបនេះឲ្យកាន់តែបានស៊ីជម្រៅថែមទៀតជៀសវាងការខកចិត្តម្ដងទៀតនាំឲ្យនាងប្រឈមធ្លាក់ខ្លួនមេម៉ាយពីរភ្លើងក៏ប៉ុន្តែលោកសក្តាវិញមិនគិតដូចនេះទេក៏ព្រោះតែលោកអត់ចង់ពន្យាពេលយូរតទៅទៀតនាំឲ្យតែខាតពេលនោះឡើយ ក៏ព្រោះថាឆ្នាំនេះលោកមានអាយុ38ឆ្នាំទៅហើយខណៈដែលបិសុភាឈានចូលវ័យ35ឆ្នាំមជ្ឈដ្ឋានមហាជនមួយចំនួនទៀតបែរជាសង្ស័យថាបិសុភាមិនតក់ក្រហល់នៅក្នុងការធ្វើជាកូនក្រមុំរបស់លោកសក្តានោះដោយសារតែនាងចង់តាមដានរឿងដែលគេថាសក្តាស្នេហាតែប្រុសគ្មានអារម្មណ៍ជាមួយស្រីភេទនោះទៅវិញ ថ្មីបាត់ទៅបិសុភាត្រូវប្រុសក្មេងលួងលោមសម្រាបការមែនតែនាងប្រាប់នៃសារព័ត៌មានយើងថាមិនចង់រៀបការជាលើកទី2នោះទេដោយសារតែនាងធ្លាប់រៀបការម្ដងរួចទៅហើយកាលពីឆ្នាំ 2015 តារាហុកមីរូបនេះថែមទាំងថានាងចង់សាងស្នេហ៍ដោយលាក់លៀមជាងការបើកចំហហើយនាងថែមទាំងថាជីវិតជាស្ត្រីមេម៉ាយមានអីមិនល្អ ព្រោះពេលនេះនាងមានសិទ្ធិសេរីភាពពេញលេងចង់ទៅណាបានតាមចិត្តគ្មានអ្នកណាហួងហែងឡើយនៅនាងបិសុភាបានច្រានចោលចំពោះការលេចលឺថានាងនិងលោកសក្តារស់នៅបន្ទប់ជាមួយគ្នាដោយប្តីប្រពន្ធនោះដោយនាងថាម្ដាយនាងមិនស្លូតទេបើដឹងថានាងធ្វើអញ្ចឹងមែនម៉ាក់ដឹងម៉ាក់វាយ បិសុភាខ្លាចជាតារាលេខធ្លោនៅក្នុងការលេងម៉ូតរថយន្តទំនើបៗនៅក្នុងឆ្នាំ2020នេះដោយនាងជិះរថយន្ត3គ្រឿងឆ្លាស់គ្នាដូចជារថយន្ត Mazda និង Range Rover ផងដែរចាសបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងអ្នកនាងបិសុភាចានៅពេលនេះគឺបានឈានដល់ទីបញ្ចប់ហើយ ចានាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី4នេះគឺតកតងទៅនឹងទៅដល់ខេត្តសៀមរាបម្ដងនេះមិនឲ្យខាតទេអ្នកនាងនៅសូនីតាថតរូបជុំគ្រួសារយ៉ាងមានសេចក្តីសុខ តារាសម្ដែងស្រីអ្នកនាងនៅសូនីតាបន្តពីមានកូនប្រុសម្នាក់ដ៏គួរឲ្យខ្នាញ់ចូលមកក្នុងជីវិតមកគេឃើញជីវិតគ្រួសាររបស់តារាស្រីរូបនេះកាន់តែមានក្តីសុខជាងមុនទ្វេដងម្យ៉ាងវិញទៀតបើទោះបីជានាងមានភាពមមាញឹកនឹងការងារយ៉ាងណាក្តីក៏តារាស្រីរូបនេះនៅតែឆ្លៀតពេលនៅក្បែរកូនប្រុសនិងស្វាមីបង្កើតសុភមង្គលនៅក្នុងគ្រួសារផងដែរ មិនត្រឹមតែប៉ុណ្ណោះចាប់តាំងពីកសាងជីវិតគ្រួសាររួចមកតារាស្រីរូបនេះតែងតែបង្ហាញនូវស្នាមញញឹមយ៉ាងស្រស់ស្រាយគ្រប់ពេលតែម្ដងខណៈដែលមានស្វាមីល្អចេះយល់ចិត្តនិងមានកូនប្រុសម្នាក់ឆ្លាតគួរឲ្យខ្នាញ់បែបនេះជាពិសេសពរិយាពេលចុងក្រោយនេះគេសង្កេតឃើញចំណងស្នេហាប្តីប្រពន្ធតារារូបនេះកាន់តែល្អក្លឿននិងគ្នាមិនចាញ់ពេលផ្ដើមស្នេហ៍គ្រាដំបូងឡើយ ទោះយ៉ាងនៅប្រមាណម៉ោង1នេះអ្នកនាងនៅសូនីតាបានបង្ហោះរូបភាពថ្មីជុំគ្រួសារពេលទៅដើរលេងនៅទឹកដីខេត្តសៀមរាបដែលមើលទៅនាងនិងស្វាមីបានបង្ហាញនូវស្នាមញញឹមយ៉ាងមានក្តីសុខពេញលេញតែម្ដងដោយរូបភាពជាច្រើនសន្លឹកនោះបានបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាជីវិតគ្រួសារនាងមានភាពរឹងមាំយល់ចិត្តគ្នាកាន់តែខ្លាំង លើពីនេះទៅទៀតគេឃើញតារារូបនេះនិងស្វាមីបានបង្ហាញសកម្មភាពស្វីតជាមួយគ្នាដោយគូស្នេហ៍ថ្មីថ្មោងយ៉ាងដូចនេះដែរ
Nơi không lúc đây, bạn tỏa bị nè quân trò chí chân, bạn khơi ngờ rụp hiếp chôm cửa xa, đà ra sợi con mùi rụp nì, rụi mốc. Bộ kê có xa xa bị chì vật cửa xa niếng, cửa bạc nìa tài mặt đông. Chào bọc mai bọc con thằng ạc nìa, chào xâm rạp bò rộng miên tị buôn. Đại tệ tôn tên nâng đà ra xâm nay sợi nơ Sonita, chào nâng bê nị đai cực bàn chìa nọ tì bình chọp hơi. នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពីឆានែលរបស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបាននាងខ្ញុំធ្វើការអានក៏ដូចជាមានការអធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ